សូមនមស្ការបឋមភាគសូមនមស្ការព្រះមានព្រះភិក្ខអរហន្តសម្មាសម្ពុទ្ធអង្គនោះមេត្តាបញ្ញាការដឹងច្បាស់ក្នុងការប្រុងត្រចៀកឈ្មោះតាសត្តមយបញ្ញាបញ្ញាក្នុងការស្ដាប់ហើយសង្រួមឈ្មោះថាសីលមយបញ្ញាបញ្ញាក្នុងការសង្រួមហើយតម្កល់ទុកឈ្មោះថាសមាធិភាវនាមយបញ្ញាបញ្ញាក្នុងការកំណត់នៅបច្ច័យឈ្មោះថាធម្មដ្ឋិតិញាណបញ្ញាក្នុងការបំព្រួញនៅពួកធម៌ជាអតីតអនាគតនិងបច្ចុប្បន្នហើយកំណត់ទុកឈ្មោះថាសមសនញាណបញ្ញាក្នុងការឃើញនៅការប្រែប្រួលនៃពួកធម៌ជាបច្ចុប្បន្នឈ្មោះថាឧត្តយបយានុបស្សនាញាណបញ្ញាក្នុងការឃើញនៅអារម្មណ៍ថាបែកធ្លាយឈ្មោះថាវិបស្សនាញាណបញ្ញាក្នុងការប្រកាសឡើងថាជាភ័យឈ្មោះថាអតិនវញាណបញ្ញាឃើញសេចក្តីប្រាថ្នាដើម្បីរួចឬការពិចារណាឬការប្រងើយកន្តើយឈ្មោះថាសង្ខារុបេខាញាណបញ្ញាក្នុងការចេញនឹងការវិលត្រឡប់ចាកសង្ខារនិមិត្តខាងក្រៅឈ្មោះថាកោត្រភូញាណបញ្ញាក្នុងការចេញនឹងការវិលត្រឡប់ចាកសភាវៈទាំងពីរឈ្មោះថាមគ្គញាណបញ្ញាដែលសម្រាប់រងាប់នៅព្យាយាមឈ្មោះថាផលញាណបញ្ញាក្នុងការឃើញនៅកិលេសដែលដាច់ឈ្មោះថាវិមុតតិញាណបញ្ញាក្នុងការឃើញនៅធម៌ដែលតាំងនៅក្នុងខណៈមគ្គផលនោះឈ្មោះថាបញ្ចវេកណញាណបញ្ញាក្នុងការកំណត់ដឹងនៅអាយតនៈខាងក្នុងឈ្មោះថាវត្ថុនានត្តញាណបញ្ញាក្នុងការកំណត់នៅអារម្មណ៍ខាងក្រៅឈ្មោះថាគោចរៈនានត្តញាណបញ្ញាក្នុងការកំណត់ដឹងនៅការត្រាច់ទៅនៃវិញ្ញាណឈ្មោះថាចរិយានានត្តញាណបញ្ញាក្នុងការកំណត់នៅធម៌4ឈ្មោះថាភូមិនានត្តញាណបញ្ញាក្នុងការកំណត់នៅធម៌9ឈ្មោះថាធម្មនានត្តញាណបញ្ញាដែលជាគ្រឿងដឹងដ៏ប្រសើរឈ្មោះថាញាណតដ្ឋញាញាតដ្ឋញ្ញៈមិនអានមិនញាតដតតញាតដ្ឋញ្ញាណបញ្ញាដែលជាគ្រឿងដឹងជ្រួលជ្រាបឈ្មោះថាតៃរណញ្ញញ្ញាណបញ្ញាដែលជាគ្រឿងលះឈ្មោះថាបរិចាគោអានចេញបងដល់នេះបរិចាគន្ធញ្ញាណកូនដល់គាត់គាត់ថាញាណបញ្ញាជាគ្រឿងអប់រំឈ្មោះថាឯកររស័តថាញាណអូនឹងខុសនឹងត្រូវឯកម៉ាតូម៉ាតូបធមបញ្ញាជាគ្រឿងធ្វើឲ្យជាក់ច្បាស់ឈ្មោះថាថាសៈនញ្ញថាញាណបញ្ញាក្នុងអត្ថផ្សេងផ្សេងឈ្មោះថាអត្ថបដិសម្ពិទាញាណបញ្ញាក្នុងធម៌ផ្សេងផ្សេងឈ្មោះថាធម្មបដិសម្ពិទាញាណបញ្ញាក្នុងនិរុត្តិផ្សេងផ្សេងឈ្មោះថានិរុត្តិបដិសម្ពិទាញាណបញ្ញាក្នុងបដិភានផ្សេងផ្សេងឈ្មោះថាបដិភានបដិសម្ពិទាញាណបញ្ញាក្នុងវិបស្សនាវិហារផ្សេងផ្សេងឈ្មោះថាវិហារដ្ឋញាណបញ្ញាក្នុងផលសមាបត្តិផ្សេងផ្សេងឈ្មោះថាសមាបត្តិញាណបញ្ញាក្នុងវិហារសមាបត្តិផ្សេងផ្សេងឈ្មោះថាវិហារសមាបត្តិបដ្ឋញាណបញ្ញាក្នុងការផ្ដាច់បង់នៅអាសវៈព្រោះសេចក្តីបរិសុទ្ធដោយសេចក្តីមិនរាយមាយឈ្មោះថាអនន្តរិកសមាធិញាណបញ្ញាគឺទស្សនាធិបតីញាណធិបតីញាណបានជាការបាននៅវិហារដ៏ស្ងប់ផងសេចក្តីចុះចិត្តស្ងប់ក្នុងធម៌ដ៏ឧត្តមផងឈ្មោះថាអរណវិហារញាណបញ្ញាដែលមានភាពស្ទាត់ជំនាញព្រោះហេតុប្រកបដោយកម្លាំងសមថៈនិងវិបស្សនាទាំងពីរផងព្រោះការរងាប់នៅសង្ខារទាំង3ផងព្រោះញាណចរិយា16ផងព្រោះសមាធិចរិយា9ផងឈ្មោះថានិរោធៈសមាបត្តិញាណបញ្ញាក្នុងការបង្អស់នៅការប្រព្រឹត្តទៅនៃកិលេសនិងខណ្ឌរបស់បុគ្គលអ្នកដឹងខ្លួនឈ្មោះថាបរិនិព្វានញាណបញ្ញាដែលមិនប្រកបក្នុងការផ្ដាច់ដិលដោយប្រពៃនៅធម៌ទាំងពួងផងក្នុងការរំលត់ផងឈ្មោះថាសមសីសញ្ញញាណបញ្ញាក្នុងការរំលត់នៅភ្លើងដ៏ក្រាស់ដោយភាពផ្សេងនិងមានភាពតែមួយឈ្មោះថាសលេខញ្ញញាណបញ្ញាក្នុងការផ្គងរបស់បុគ្គលមានចិត្តមិនរុញរានិងបុគ្គលមានខ្លួនបញ្ជូនទៅហើយឈ្មោះថាវិរិយារំភញាណ បញ្ញាគឺការប្រកាសនៅធម៌ផ្សេងផ្សេងឈ្មោះថាអដ្ឋសទស្សនញាណបញ្ញាក្នុងការត្រាស់ដឹងនៅការសង្គ្រោះធម៌ទាំងពួងឲ្យមានតែមួយនិងកិលេសមានភាពផ្សេងផ្សេងទាំងគុណធម៌មានសភាពតែមួយឈ្មោះថាទស្សនវិសុទ្ធិញាណបញ្ញាប្រការដឹងឈ្មោះថាខន្តិខន្តតិញត ខន្តញាណ ខន្តញាណចាបញ្ញាប្រការពលត្រូវឈ្មោះថាបរិយាបរិយោគាហនញាណបញ្ញាក្នុងការប្រមូលឈ្មោះថាបតិសវិហារញាណបញ្ញាព្រោះភាពជាអធិបតីឈ្មោះថាសញ្ញាវិវត្តញាណបញ្ញាក្នុងភាពផ្សេងផ្សេងឈ្មោះថាចេតោវិវត្តញាណបញ្ញាក្នុងការអធិដ្ឋានឈ្មោះថាចិត្តវិវត្តញាណបញ្ញាក្នុងសភាពសូន្យឈ្មោះថាញាណវិវត្តញាណបញ្ញាក្នុងការលះបង់ឈ្មោះថាវិមោខៈវិវត្តញាណបញ្ញាក្នុងសេចក្តីពិតឈ្មោះថាសច្ចៈវិវត្តញាណវិវត្តញាណបញ្ញាក្នុងអត្ថាសម្រាប់ដោយអំណាចនៃការអធិដ្ឋាននៅសុខសញ្ញានិងលហុសញ្ញាព្រោះកំណត់នៅកាយនិងចិត្តថាតែមួយឈ្មោះថាអធិវិធិញាណបញ្ញាក្នុងការស្ទង់នៅសត្យនិមិត្តមានភាពផ្សេងផ្សេងទាំងមានភាពតែមួយដែលអំណាចនៃកិរិយាផ្សាយទៅនៃវិតកៈឈ្មោះថាសោតធាតុវិសុទ្ធិញាណនេះដូចមិនយល់ទេបងឯងបងឯងយល់សិនទេច្រើន អត់អត់ទេចាំចាំបញ្យល់ក្នុងថាថា អូអញ្ចឹងបងចាបញ្ញាក្នុង ថាថាលោកបញ្យល់ហើយ ចាបញ្ញាអានេះនេះបត្រៃបិដកសិនហ៎បង បាទបាទ អូនេះពុទ្ធដីកាហ៎បងពុទ្ធដីកាបញ្ញាក្នុងការស្ទង់នៅការត្រាច់ទៅនៃវិញ្ញាណដែលមានសភាពផ្សេងទាំងមានសភាពតែមួយដែលអំណាចនៃប្រសាទរបស់ឥន្ទ្រីទាំងឡាយព្រោះផ្សាយទៅនៃចិត្តទាំង3ឈ្មោះថាចេតោបរិញ្ញាញាណបញ្ញាក្នុងការស្ទង់នៅពួកធម៌ដែលប្រព្រឹត្តទៅបានព្រោះបច្ច័យដែលអំណាចនៃកិរិយាផ្សាយទៅនៃកម្មដែលមានសភាពផ្សេងផ្សេងគ្នាទាំងមានសភាពតែមួយឈ្មោះថាពពេនិវាសានុសតិញាណបញ្ញាក្នុងអត្ថាឃើញនៅរូបនិមិត្តមានសភាវៈផ្សេងផ្សេងទាំងមានសភាពតែមួយដោយអំណាចនៃពន្លឺឈ្មោះថាទិព្វចក្ខុញាណបញ្ញាដែលស្ទាត់ជំនាញនៃឥន្ទ្រី3ដែលអាការៈ64ឈ្មោះថាអសវកយញាណបញ្ញាក្នុងអត្ថាកំណត់ដឹងឈ្មោះថាទុក្ខញាណបញ្ញាក្នុងអត្ថាលះឈ្មោះថាសមុទយញាណបញ្ញាក្នុងអត្ថាធ្វើឲ្យជាក់ច្បាស់ឈ្មោះថានិរោធញាណបញ្ញាក្នុងអត្ថាចម្រើនឈ្មោះថាមគ្គញាណទុក្ខញាណសមុទយៈសមុទយញាណ ទុក្ខទុក្ខសមុទយញាណ ទុក្ខសមុទយញាណទុក្ខនិរោធញាណទុក្ខនិរោធគាមនីបដិបទាញាណអដ្ឋបដិសម្ពិទាញាណធម្មបដិសម្ពិទាញាណនិរុត្តនិរុត្តនិរុត្តបដិសម្ពិទាញាណបដិភានបដិសម្ពិទាញាណឥន្ទ្រិយបរោបរិ សញ្ញាណ បរិបរិ យញ្ញាណយញ្ញតាំងបរិយតញ្ញាណ បរិយតញ្ញាណសត្តាសយានុសយញ្ញាណយមកັບបាដេហបាដេហេរញ្ញាណមហាករុណា សមាបត្តិញ្ញាណសពយុត្តញ្ញាណអនាវរណញ្ញាណនេះញាណ73បណ្ដាញាណ73នេះញាណ70ញាណ67ជាសាធារណៈដល់ពួកសាវកញាណ6មិនសាធារណៈដល់ពួកសាវកទេចាប់មេតិកាអូចាប់មេតិកានេះទំទំចាប់មេតិកាហ្នឹងបង ទៅមេតិកាមួយមួយរៀបរាប់ ចាអូញាណច្រើនណាស់ឡើង63 យើងមិននេះទេយើងមកមើលអដ្ឋថាមកតើលោកបញ្យល់ហើយយ៉ាងម៉េច ចានេះឯតទៀតទេបង នៅចូលអដ្ឋកថាហើយសទ្ធម្មបកាសិនីអដ្ឋកថាខតកនិកាយបដិសម្បទាមៈ អូអានថាម៉េចបងសទ្ធម្មអីគេ សទ្ធម្មបកាសិនី អានតែនឹងត្រូវបងបងសទ្ធម្មបកាសិនីសទ្ធម្មបកាសិនីអដ្ឋកថាខតកនិកាយបដិសម្បទាមៈភាគទី1នមោតស្សៈភគវតារហតោសម្មាសម្ពុទ្ធស្សៈកន្ថារំភកថាចឹងអានទៀតទេបង អឺបាញ់មិនបញ្យល់ទេលោក ក៏យល់តាមហ្នឹងហើយបើនៅយើងមើលលម្អិតក្នុងអត្ថកថាណា ចាឥឡូវយើងទៅមើលអាណាវិញបង តអានតមក ចាចាអញ្ចឹងចឹងតព្រះមានព្រះភិក្ខជាម្ចាស់អង្គណាទ្រទ្រង់ព្រះគុណគ្រប់សពហើយដោយសេចក្តីល្អគ្រប់យ៉ាងកន្លងនៅសេចក្តីល្អរបស់លោកទាំងពួងទ្រង់ផុតអំពីមន្ទិលគឺកិលេសដែលជាគ្រឿងប្រទុសរាយព្រមទាំងវាសនាទ្រង់ប្រទានវិមុតធម៌ដ៏ឧត្តមឧត្តមទ្រង់មានព្រះតីត្រជាក់ដូចជាភាពត្រជាក់នៃក្លឹមច័ន្ទពោលគឺព្រះករុណាជានិច្ចទ្រង់មានព្រះបញ្ញាភ្លឺស្វាងដោយរស្មីព្រះអាទិត្យមានធម៌ជាគ្រឿងដឹកនាំសត្វខ្ញុំខ្ញុំសូមក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខជាម្ចាស់អង្គនោះដែលជាបុគ្គលដ៏ឧត្តមប្រសើរលើលោកក្នុងពពួកសត្វដែលជាទីពឹងក្នុងវត្ថុដែលជាប្រយោជន៍ដល់ពួកសត្វទាំងពួងដោយសេរសាគឺត្បូងបណ្ដាព្រះមហាថេរៈជាពុទ្ធៈជីជីណូជីណូរស់ជីណូរស់មានចំនួនជាអនន្តៈព្រះមហាថេរៈអង្គណាដែលប្រដូចនឹងព្រះមុនីអ្នកប្រសើរលើលោកក្នុងពពួកសត្វទាំងពួងបានជាអ្នកធ្វើតាមធ្វើតាមលីលានៃព្រះសាស្តាក្នុងការបំពេញប្រយោជន៍ដល់ប្រជុំជនដោយគុណពោលគឺករុណានិងបញ្ញាញាណខ្ញុំសូមនមស្ការព្រះថេរៈអង្គនោះដែលមានឈ្មោះថាសារីបុត្រជាមុនីរាជបុត្រអ្នកត្រេកអរក្រៃលែងក្នុងថេរគុណជាអនេកជាអ្នករុងរឿងដោយពន្លឺនៃបញ្ញាមានកិត្តិយសល្អផ្សាយខ្ទខ្ទាទៅនិងមានចរិយាវត្តស្ងប់ល្អវិសិទ្ធបាថៈគឺព្រះបាលីណាដែលព្រះសាវកជាធម្មសេនាវតីសេនាបតីអ្នកប្រកាសព្រះធម្មចក្រអ្នកចូលដល់សេចក្តីយល់ច្បាស់ក្នុងអត្តតាមសេចក្តីពិតក្នុងព្រះសូត្រទាំងឡាយដែលព្រះតថាគតបានត្រាស់ទុកហើយហើយឆ្លៀសក្នុងភាសិតជានិយកក្នុងការញ៉ាំងធម្មៈប្រទីបឲ្យភ្លឺស្វាងពោលទុកដោយនាមដ៏វិសេសថាបដិសម្ពិទាមៈជាបាថៈពិសេសពិសេសដែលជាបកដ៏ល្អិតដោយអត្ថនិងន័យផ្សេងផ្សេងយ៉ាងវិចិត្រដែលបណ្ឌិតអ្នកប្រាជ្ញបំពេញអត្ថៈគឺប្រយោជន៍របស់ខ្លួននិងលោកថៈគឺប្រយោជន៍របស់សត្វលោកមានបញ្ញាជ្រាលជ្រៅគប្បីយល់ឈោមចុះបានសពកាលនៃសាធុជនទាំងឡាយគប្បីសែបជានិច្ច បាទបាទ ចាចាបង ប៉ុណ្ណឹងសិនយល់ហើយកន្លែងហ្នឹង កន្លែងនេះលោកចង់និយាយពីប្រាជ្ញារបស់ព្រះសារីបុត្រទេបង បាទព្រះអត្ថកថាហ្នឹងលោកនមស្ការចំពោះព្រះសារីបុត្រណា ចា ដែលព្រះសារីបុត្រហ្នឹងគឺសម្ដែងដល់បកពិសេសគេហៅថាបដិសម្បទាមគ្គនេះអាហ្នឹងគឺព្រះសារីបុត្រសម្ដែងណា ចាចុះបាថៈហ្នឹងមិនអីថាម៉េចបងជាបាថៈ បាលីបាលី អូ បាលី បាថៈហ្នឹងបាលីហ៎បង បាទតើទៀតអញ្ចឹងបង ព្រោះនេះលោករតនីមកហ៎ខ្ញុំនឹងពរនីអដ្ឋៈដែលមិនស្ទួនគ្នាអូទៅតាមលំដាប់អនុឡោមតាមព្រះសូត្រនិងយុតិនៃបដិសម្ពិទាមៈបកនោះដែលនាំមកនៅប្រភេទនៃញាណដែលព្រះយោគីវិចរទាំងឡាយជាអនេកខ្សែហើយមិនឈានកន្លងលទ្ធិរបស់ខ្លួននិងមិនឈានកន្លងលទ្ធិរបស់អ្នកដទៃតែរួបរวมយកឧទេសនិងន័យរបស់អដ្ឋកថាបុរាណមកសម្ដែងតាមសំគួរនិងពោលអដ្ឋកថាឈ្មោះសត្វ ធម្មបកាសេនី សត្វធម្មបកាសេនីនេះដោយគោរពដើម្បីប្រយោជន៍ដល់មហាជនដើម្បីសេចក្តីតាំងមាំនៃព្រះសទ្ធំអស់កាលយូរសូមសាធុសប្បុរសតាំងចិត្តស្ដាប់ទ្រទ្រង់ទុកចោះការដែលបដិសម្ពិទាមៈជាមេគានៃបដិសម្ពិទាខ្ញុំត្រូវពោលមុនព្រោះបានពោលទុកហើយក្នុងកន្ថារំភកថាថាដោយនាមដ៏វិសេសថាបដិសម្ពិទាមៈបដិសម្ពិទាមៈនេះចង់និយាយពីញាណដែរបងនេះលោកយល់និយាយពីញាណដែរបង ញាណ4ហ្នឹងមាននិរុទ្ធិនិរុទ្ធិបដិសម្បទាធម្មបដិសម្បទាអដ្ឋបដិសម្បទាបដិភានៈបដិសម្បទាហ្នឹងគឺនិយាយពីបដិសម្បទាមគ្គហ្នឹង ចា ដោយបល័យនៅក្នុងនេះចតាសោហេបដិសម្បទាអដ្ឋបដិសម្បទាធម្មបដិសម្បទានិរុទ្ធបដិសម្បទាបដិភានៈបដិសម្បទាបដិសម្បទា4គឺ